Sống sót có mặt anh Poramin sẽ tới kênh Update Today. Campuchia thề nia tăng lấy khá thị cả rạch thàn án sập chùi bộ rốt mà phải phạm phí liên nế ở miễn chi và phí bảo sở. Campuchia nơi tại án tổ tùa tăng lấy khá thị cả rạch thàn cách phạm phíng phép trị đại cứu sẽ tới kênh cực trung trôi nơi khả nông đồng bọn án sập nơi riết thân đi phần đồng bình nâng bảo các tìm quan trô nâng bảo đó xâm bảo tiền chạm bạch phóng đá khả nạ đại cách phạm phíng nế nâng chô chia thô rộng miễn khả nông chân nằm phí bọn mà phải phí nì hỏi ai nông bảo chí chân chiên mà phải phạm phí liên nế cho từ khả nông cầm rất nẹ đã miễn chi và phía mật chung. Dương tám ca sắc xa rồi bọn trẻ triệt bạn bằng hành thái bởi sân bằng cách bọn bình án sập trực bán ăn vọt bình linh nút vì những chùi ai tùm hôn bình nè cho cám khả nông đập bọn tàng mùl càng đòi tập rạng xa xa bọn liên đơn là ảm rịch. Chùm nôi bất nơi khả nông đập bọn càng lãng phí trực bàm phía rối sẽ cám bà phía bình nè cho cám rồi bọn bởi tế chiếc xa mà trực tàng ọ nâng càng đòi đập bì trực bày phía rối. ប្រជាជនមកប្រាំពីលានអ្នកនិងមានជីវភាពឈានចូលកម្រិតមធ្យមនៅឆ្នាំ2035ហើយចំណូលសកលនាពេលនោះនឹងការដោះ២៦៣ពាន់លានដុល្លារសហរដ្ឋអាមេរិកផងដែរចំណែកកម្ពុជាវិញយោងតាមការសិក្សាពីវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចអាស៊ាននិងអាស៊ីបូព៌ាដែលហៅកាត់ថា EOIA បានបង្ហាញថានៅដើមឆ្នាំ2025ផលិតផលក្នុងស្រុកសរុបរបស់កម្ពុជាអាចនឹងការប្រហែលពី ការនាំចេញការបន្ថែមទៀតពី9.4%ទៅ13%ឱកាសការងារប្រចាំឆ្នាំអាចនឹងការ3.2%ទៅ6.2%ចំណែកចំនួនពន្ធប្រចាំឆ្នាំការពី2%ទៅ13%និងការវិនិយោគរួមការ23.4%ផងដែរ សូមបញ្ជាក់ថាកិច្ចព្រមព្រៀងអាស៊ាននេះត្រូវបានចាប់ផ្តើមចរចាកាលពីឆ្នាំ2012 ធ្វើឡើងនៅរាជធានីភ្នំពេញក្នុងអំឡុងកិច្ចប្រជុំកំពូលអាស៊ានលើកទី21ជាពេលដែលកម្ពុជាបានធ្វើជាម្ចាស់ផ្ទះរួចមកហើយនោះហើយនៅឆ្នាំ2022នេះជាខួប10ឆ្នាំនិងជាឆ្នាំដែលកិច្ចព្រមព្រៀងជំរុញពាណិជ្ជកម្មដ៏ធំមួយនេះនឹងចូលជាធរមានផងដែរ វៀតណាមនៅតែឈរលំដាប់ជួរមុខនៅក្នុងការនាំទំនិញចេញចូលមកកម្ពុជា យោងតាមអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានឲ្យដឹងថាវៀតណាមគឺជាប្រទេសដែលនាំទំនិញចូលមកកម្ពុជាច្រើនជាងគេលំដាប់ទី2បន្ទាប់ពីប្រទេសចិនបន្ទាប់មកទៀតមានប្រទេសសិង្ហបុរីថៃនិងប្រទេសស្វីសជាដើម ក្នុងរយៈពេល9ខែឆ្នាំ2021កិច្ចចាប់ពីខែមករាដល់ខែកញ្ញាកម្ពុជាវៀតណាមដកដូរទំនិញជាមួយគ្នាក្នុងទំហំទឹកប្រាក់ជាង4,630លានដុល្លារបើធៀបទៅនឹងឆ្នាំមុនឆ្នាំ2020មានការកើនឡើង20%ក្នុងទំហំទឹកប្រាក់សរុបនេះបើនិយាយពីទឹកប្រាក់ដែលកម្ពុជានាំទំនិញទៅវៀតណាមមានចំនួនជាង1,553ហាសប្រាំបួនលានដុល្លារបើធៀបទៅនឹងឆ្នាំមុនកើន3.1%. ចំណែកវៀតណាមវិញទទួលបានទឹកប្រាក់ជាង3,700លានដុល្លារពីការនាំចូលទំនិញមកកម្ពុជាកើនជាង4,34%. ក្រៅពីនោះវៀតណាមក៏ជាដៃគូទទួលទិញទំនិញពីកម្ពុជាលំដាប់ទី2បន្ទាប់ពីអាមេរិកហើយបន្តមកពីក្រៅដៃប្រទេសជប៉ុន ចិននិងមួយចំនួនទៀតដូចជាកាណាដាអាល្លឺម៉ង់ចក្រភពអង់គ្លេសនិងថៃជាដើមយោងតាមអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានបញ្ជាក់ថាទំនិញដែលកម្ពុជានាំចេញទៅវៀតណាមសំខាន់ជាងគេគឺកសិផលចំណែកផលិតផលវៀតណាមនាំមកកម្ពុជាមានដូចជាដែកសម្ភារៈសំណង់ប្រេងបន្លែផ្លែឈើជីនិងគ្រឿងយន្តកសិកម្មជាដើម ដោយឡែកធនធានគិច្ចក៏បានបញ្ជាក់ថាការវិនិយោគផ្ទាល់ពីបរទេសនៅកម្ពុជាវៀតណាមឈរនៅលំដាប់ទី4ដែលប្រើទុនវិនិយោគជាង2,500លានដុល្លារសហរដ្ឋអាមេរិកផងដែរ ស្ងាត់ៗកម្ពុជានាំចេញសម្បុកត្រចៀកកម្មមួយឆ្នាំជាង100តោនទៅក្រៅប្រទេស បច្ចុប្បន្ននេះកម្ពុជាមានអ្នកចិញ្ចឹមសម្បុកត្រចៀកកម្មប្រហែល3,000ផ្ទះនៅទូទាំងប្រទេសនិងបាននាំចេញផលិតផលសម្បុកត្រចៀកកម្មប្រមាណជាង100តោននៅក្នុងមួយឆ្នាំទៅកាន់ប្រទេសថៃវៀតណាមម៉ាឡេស៊ីនិងមួយចំនួនទៀតនាំចេញទៅកាន់ទីផ្សារប្រទេសចិនដោយឆ្លងកាត់តាមប្រទេសវៀតណាម ប្រធានសមាគមអ្នកផលិតនិងនាំចេញសម្បុកត្រចៀកកម្មកម្ពុជាបានបញ្ជាក់ថាការនាំចេញទៅប្រទេសចិននិងឡែនឆ្លងកាត់ប្រទេសវៀតណាមទៀតហើយដែលកម្ពុជានឹងនាំចេញសម្បុកត្រចៀកកម្មទៅកាន់ទីផ្សារប្រទេសចិនដោយខ្លួនឯងក្រុមលក្ខខណ្ឌកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលចិនដែលនឹងធ្វើឲ្យអ្នកចិញ្ចឹមសម្បុកត្រចៀកកម្មកាន់តែមានឱកាសទទួលបានផលចំណេញរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាកម្ពុជា
đang chui ở nẹt trên chấm trượt chìa cam khăn ông sọc căn tai miên là tập hiệp
bùng rít luôn căn tài chán thèm tiệt phong. Sốm ở cấn cho buộc cả tập nền test nát. Update today.